តោះសួស្តីអ្នកណានថ្ងៃនេះខ្ញុំគឺយកមកធ្វើវីដេអូមួយដើម្បីតเตือนជាមួយដល់ការលក់បាបស្កេមតើការលក់បាបស្កេមមានតម្រងបាបមិនហើយញ៉ានេះគឺខ្ញុំនឹងមកធ្វើវីដេអូមួយនេះដើម្បីអ្នកទាំងអស់គ្នាមើលហើយញ៉ានឹងចម្លាយលុយឆ្កាផ្ដោះខ្លួនដើម្បីទៅទីញ item scam ទាំងអស់នោះមកបញ្ហាទាំងនេះផងដែរអូខេអញ្ចឹងសូមមកខាប់ទៅ you know, one, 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 be, let's get into the video អូខេនេះគឺជាការផ្សព្វផ្សាយនៅលើ Facebook មួយអ្នកទាំងនេះរបស់ scammer ដែលយើងអាចឃើញនោះគឺជា scam ផ្ដាល់ អឺតម្រងនៃគាត់ការផ្សព្វផ្សាយរបស់គាត់គឺបែបនេះដែលគាត់លក់ផលិតផលដែលផលិតផលអឺគាត់លក់គាត់លក់ធម្មតាប៉ុន្តែការលក់របស់គាត់បែបនេះគឺ scam ខ្ញុំហៅអាមេតមកខ្ញុំហៅគាត់ថាស្គាត់ scam ក៏កំពុងតែបោកប្រាស់ទៅជាមួយអ្នកទាំងអស់ទីមួយគាត់ឆែកតាមມືអឺតាមអវ័យរបស់គាត់ញ៉ៃចឹងគាត់និយាយថាកុំទិញកំហាល machine ប្រជាខ្នាតតូចនេះនៅក្នុង Shopee ឬមួយកូឡាសដា តើតោះមកការអនឡាញណាបើមិនដូចនេះទេអ្នកទាំងអស់គ្នានឹងសោកស្ដាយហើយនេះគឺជាការណែនាំពីខ្ញុំផ្ទាល់ខ្ញុំបានធ្វើការជាวิศវករអគិសនីអស់រយៈពេល10ឆ្នាំមកហើយខ្ញុំជាวิศវករអគិសនីខ្ញុំបានធ្វើការទៅប្រទេសជប៉ុនអស់រយៈពេល10ឆ្នាំមកហើយគាត់ចង់និយាយគាត់ធ្វើការអគិសនីនៅក្នុងប្រទេសជប៉ុនអស់រយៈពេល10ឆ្នាំហើយនៅក្នុងរដូវកដៅនេះខ្ញុំបានឈប់សម្រាកពីការងារទៅលេងឪពុកម្ដាយខ្ញុំ នៅភ្នំពេញវិញអាការៈធ្ងន់ដៅពេកសម្រាប់គ្រួសារខ្ញុំនៅផ្ទះយើងត្រូវបែកម៉ាស៊ីនត្រជាក់ពេញមួយថ្ងៃព្រោះវាក្តៅពេកប៉ុន្តែឪពុកម្តាយរបស់ខ្ញុំមិនចង់ប្រើម៉ាស៊ីនត្រជាក់ញឹកញាប់ទេពីព្រោះខ្ជាយខ្ជាយទៅលើភ្លើងនិងมันល្អសម្រាប់សុខភាពពេលនោះខ្ញុំដឹងថាពេលខ្ញុំទៅប្រទេសជប៉ុនខ្ញុំបានមុតភាររបស់ខ្ញុំមកធ្វើការនៅកន្លែងតែមួយបានប្រើកង្ហាលម៉ាស៊ីនត្រជាក់ខ្នាតតូចចំនួនអត់ម៉ាស៊ីនត្រជាក់ធំទៅវិញ ម៉ាស៊ីនត្រជាក់ខ្នាតតូចថ្មីច្បាប់តវិបិតូចប៉ុន្តែវាត្រជាក់បានលឿនហើយសំខាន់បំផុតវាសន្សំមិនចៃភ្លើងបានជាមិនសិនត្រជាក់ធំធ្លៀមនោះខ្ញុំក៏បានរកឃើញហើយខ្ញុំបានបញ្ជាទិញមួយចំនួននៅក្នុង Lazada ឲ្យយកមកភ្នំពេញអានេះគេ website គេ website បោះថៃណាអ្នកនរនេះប៉ុន្តែជាអកុសលពេលទៅទទួលបានលទ្ធផលខ្ញុំដឹងថាវាជារបស់ខ្លាំងខ្លាយប្រើបានតែមួយថ្ងៃខូចហើយมันអាចតាកតន់ទៅហាងបានទេខកចិត្តណាស់ខ្ញុំបានតេតងទៅហាងជប៉ុនមួយដើម្បីបញ្ជាទិញ សមាំងហើយដែលគាត់មានសាខារួចហើយនៅកម្ពុជាហើយវាមិនមានលក់នៅក្នុង Shopee ឬមួយ Lazada ទេវាមានលក់តាមតែអ៊ីនធឺណិតនឹងគេហៅសម្ពาะពតដូច្នេះខ្ញុំបានបញ្ជាទិញភ្លាមហើយទទួលបានចំណេញខ្ញុំឃើញថាវាជឿជាប្រភេទដូចគ្នាដែលខ្ញុំប្រើនៅក្នុងប្រទេសជប៉ុនគ្រប់បែបយ៉ាងវាបាល់ចົນទៅពេល5នាទីប៉ុណ្ណោះបន្ទាប់មកបន្ទប់ទាំងមូនក្នុងកញ្ចក់អ្នកនោះជឿថាមិនសិនកញ្ចក់ប៉ិនមិនដៃហើយអាចធ្វើបន្ទប់អ្នកនោះកញ្ចក់បាន That frontman មកសិនត្រជាក្នុងតូចមានសម្ពំតូចអាចដាក់បានគ្រប់ទីកន្លែងនៅក្នុងផ្ទះមិនថាបន្ទប់គេងតទួលភ្នៀវឬមកផ្ទះបាយអពុម្ភដៃរបស់អ្នកនឹងរួយរាយនឹងប្រើកង្ហែលម៉ាស៊ីនត្រជាក្នុងតូចដែលមិនចាំបាច់ស៊ីភ្លើងនឹងមានផលសុខភាពផងដែរវាកៃបាត់អគិសនីក្នុងខែនេះគឺស្មើនឹងពាកណ្ដាលខែមុនខ្ញុំញាក់អើបាទណောင်းចាប់អារម្មណ៍អាចក្មងខ្ញុំណែនាំអនុតើមើលហាងប៉ិតរបស់វាគុំលងងដូចខ្ញុំខ្ញុំទិញផលិតផលនេះ ចំណុចຫນຶ່ງការតែងមួយថៃមួយតម្លៃថោកណាស់ហើយមានការបញ្ចុះតម្លៃ40%ទៀតយកគិតថាការនិយាយរបស់គាត់នេះគឺជាការនិយាយបែបអ្នកដែលគាត់ប្រាប្រាសណែនអត់ជឿទេថាអ្នកប្រាប្រាសផ្ទាល់គាត់សុកចិត្តចំណាយលុយមក sponsor boost ជាមួយនឹង Facebook ចូលណែនអត់ជឿបន្តឲ្យយើងចាប់ដល់ធ្វើការអាន comment ទាំងអស់គ្នាធ្វើការទាំងមិនទាំងអស់គ្នានេះគឺជា comment feedback អ្នកនរអើយខ្ញុំមិនលក់ទេបងប្អូនមនុស្សជាច្រើន inbox សួរច្រើនពេកខ្ញុំតិចនៅទីនេះដាក់គាត់ដាក់ link យើងចូលនោះគឺជា link ដែរយើងអាចនិយាយបានថាគឺជា link អឺលក់ scam របស់គាត់អ្នកលក់នោះផ្ដាល់ហ្មងគាត់ឲ្យយើងចូលតាម link ដើម្បីបំពេញពព័រមមានហើយគេនឹងដឹកមកឲ្យយើងដើម្បីកម្អល់ស្គាល់ថាអ្នកណាជាអ្នកលក់ឲ្យកម្អល់គាត់ចាញ់មុខផ្ដាល់ទៀតនេះគឺជាការខ្លាញ់ម្លំបោកប្រាស់មួយយ៉ាងច្បាស់កន្លែងបន្តយើងឲ្យមើល comment ពុះទាំងអស់នោះគឺមានប្រភេទដែរ series ពុះ feedback គេតាមລະບົບចាក់ គេដាក់ខមមិនមករបៀបថាខ្ញុំព្រោះកំហល់នេះបាន2ខែចាប់តាំងមក plam មកបច្ច័យបាត់ខេសនេះខ្ញុំត្រូវបានភ្លែកចោលបន្តថយស្ទើរពីកណារវាប៉ាត់ចេះអស់ចាយានទៅឆេក account ដែលតាក់តងជាមួយនឹងការ feedback របស់គាត់ទាំងអស់នេះគឺសពតតែជា fake account ទាំងអស់នេះទាំងអស់គ្នាដែល account បង្កើតជួយមកក៏ account ដែល scam ឬមកក៏ជា account ដែលគេបាន hack យកមកគឺសពតជា fake account ខ្ញុំអញមិនថាសពតជា fake account ទេហុកសែងនេះរបស់ផ្សេងនេះ account ទាំងណៃមកណាហើយយានទៅមើល account ទាំងអស់នេះណា អត់មាន set up អីទាំងអស់ណាសឹកតអ្នកសួរហោម៉ាច់គ្នាយើងផ្សេងទៀតវ៉ៃអូខេយើងទៅមើលពីហើយញ៉ាំជាមួយខ្ញុំឆាច់ចូលទៅមើល link គាត់នេះគឺជា link របស់គាត់ហើយយើងពេញព័ត៌មានអំបីនេះទិញមួយសិតថែមមួយទាំងនេះមិនចោះតម្លៃ50%ទៀតអ្នកទាំងនេះហើយសិតតែធ្វើនៅក្នុងប្រទេសជប៉ុន let's see 30 ريال អូខេអត់ទិញមួយ30 ريال ទិញមួយបើទិញតែទិញតែតម្លៃយកមកលក់ដុំមានទៀតគេអត់បើទិញមួយថែមមួយគឺ39 ريال ទិញតែមួយបានហើយ តើបងខ្ញុំសោកចិត្តចំណៃលុយខ្ញុំគឺដើម្បីចង់មកធ្វើវីដេអូណោះអ្នកនរអំមើលហើយគាត់ខ្ញុំចង់មិនឈប់ជាមួយនឹងសកម្មភាពទាំងអស់នោះដែរព្រោះនេះគឺជាការលក់បែបបោកប្រាស់ទៅលើអតិថិជនទាំងស្រងតែម្ដងហើយខ្ញុំទៅមើល account ដែលធ្វើការ boost ទាំងអស់គ្នាអ្នកនរនេះគឺជា account ដែលគាត់បានធ្វើការ boost សិតតែរបស់មកតាតាតាដែលគាត់ធ្វើបែបហ្នឹងទាំងអស់ខ្ញុំមិនបានចោតគាត់អីប៉ុន្តែគឺជាការលក់បែបនេះគឺជាការលក់អឺគេហៅថាបែប scam តែម្ដងឃើញទេ នេះអ្នកឲ្យតែគាត់ធ្វើនេះគឺគាត់ក comp ក comp កបោកប្រាស់ប្រជាជនយើងជាច្រើននៅក comp តែលោកឯងយើងលោកលទ្ធផលលោកធម្មតាតែយើងចាំបាច់តែធ្វើអញ្ចឹងដល់អីយ៉ាហើយអ្នកទាំងអស់នេះទៅជឿគាត់ដែរថាអ្នកអត់ច្នៃលុយប៉ុណ្ណឹងអ្នកគាត់ថាម៉ាស៊ីនជាក់ប៉ុណ្ណឹងទៅជាក់បន្ទប់អ្នកទាំងអស់នេះដែរអីចាំមើលខ្ញុំតិចឲ្យមើលតិចហើយវីដេអូនេះខ្ញុំចំម៉ាយពេលសក់ចិត្តខាតពេលបន្តិចប៉ុន្តែដើម្បីឲ្យបងប្អូនយើងកុំឲ្យចាញ់បោក របស់ទាំងអស់នេះបន្តទៅមុខទៀតនិយាយឲ្យខ្ញុំដឹងថាធ្វើទៅចាស់គឺតែប៉ះពាល់ពួកគាត់តែប៉ុន្តែវាគឺជាមុខរបរមួយដែលយើងមិនគួរធ្វើដើម្បីបោកប្រាស់ប្រជាជនដូចគ្នាមិនគួរមិនគួរយល់ដឹងមិនគួរតែម្ដងអាញ់យីហាប់មិនគួរមកបើយើងលក់លន់ផលយើងលក់ធម្មតាទៅអាចបានមែនយើងចាំបាច់ទៅលក់អញ្ចឹងដល់អី ហើយខ្ញុំជឿអ្នកអើមើលវីដេអូមួយនេះអ្នកនឹងកាន់តែភ្លុយផ្នែកបន្ថែមទៀតហើយអ្នកអាចចូលមើលប្រូហ្វ াইল មុននៅអ្នករត់ពេញផលិតផលអីមួយខ្ញុំចង់អ្នកចូលមើលប្រូហ្វ াইল ហើយបានច្បាស់ខ្ញុំចង់អ្នកធ្វើការពិចារណាបន្តិចទៅលើ caption និងប្រើការពិចារណារបស់យើងទៅលើ comment ដែលបានធ្វើការ comment ទាំងអស់នេះហើយការចំលាយលុយរបស់គាត់នេះខ្ញុំមកនិយាយបានថាក៏មិនអស់តិចដែរយ៉ាសូមមិនអស់តិចដែរ តាមពតនេះគេជេកាប៊ូដែលខុសជាមួយនឹងច្បាប់របស់ Facebook ប៉ុន្តែដោយសារ Facebook យើងគេចាប់អសរខ្មៅអត់តាន់បានខាងត្រូវចេះតាភីមកអានចឹងចឹងពណ៌នេះគឺជាការលោកបែប scam ដែល Facebook ហ្នឹងដូចឆិកហ្មងតែខ្ញុំយកឲ្យហាយបាទអាចឆិកហើយយើងគួរតែ report ទាំងអស់គ្នាទៀតខ្ញុំបោះ report ឲ្យអ្នកទាំងអស់មើលទៀតសូម go to report this យកយើងយកតលើមក misleading and scam done report ចាំម្នាក់មកម្នាក់មកអញឃើញមកនោះគឺ report បែបហ្នឹងខ្ញុំវាយថាគឺនឹងអាច ដួលតែម្ដងថ្ងៃក្រោយมันអាចបោះស្បានតិចតិចខ្ញុំជិតដល់ Facebook ហ្នឹងចាប់ត្រង់ចំណុចហ្នឹងហើយខ្ញុំ recommend ទៅកាន់ Meta Team ដែលកំពុងតែមានស្រុកខ្មែរគួរតែធ្វើការលើហ្នឹងពួកនេះគេជាការលក់មួយដែលបោកប្រជាជនយើងទាំងអស់គ្នាតែម្ដងមឹងតិចជាងណាមិនសិន130ដុល្លារហើយចាំមើលខ្ញុំយកមិនសិនហ្នឹងមកខ្ញុំយកមក test ឲ្យអ្នកនរឃើញមើលតិច